ជំរាបសួរលោកគ្រូខ្ញុំឈ្មោះកែងគំរាមមកពីក្រុម SU5 ដោយថ្ងៃនេះខ្ញុំនឹងធ្វើបទបង្ហាញអំពី comment មួយចំនួនដើម្បី control ទៅលើ hardware នៅក្នុង Linux ចាឥឡូវយើងចាប់ផ្ដើមពី comment ទី1ប៉ុន្តែមុននឹងឈានដល់ការ test នៅ comment ទាំងអស់នោះខ្ញុំធ្វើការ SH ចូលទៅក្នុង server របស់ខ្ញុំសិនជាដំបូងខ្ញុំធ្វើការឆែក IP របស់ខ្ញុំសិនតោះមកខ្ញុំធ្វើការ SH Developer Publisher ជាងcommand ទី1គឺយើងប្រើប្រាស់វាដើម្បីឆែកទៅលើ space CPU របស់យើងអញ្ចឹងដើម្បីឆែកយើងប្រើ command ls CPU ចឹងនេះគឺជា information តកតងទៅនឹង CPU របស់យើងអញ្ចឹងបន្ទាប់មកទៀតដើម្បីឆែកតកតងទៅនឹង monitor តកតងទៅនឹង RAM អីចឹងកន្លែងហ្នឹងយើងត្រូវតម្រូវឲ្យយើង install នៅ monitor ចឹងឥឡូវខ្ញុំស៊ើបនៅការ install នៅ monitor គឺ sudo apt install htop តែមកដើម្បីតេស្តថាយើងបាន install success អត់យើងអាចវាយថា htop ចឹងដើម្បី quit យើងអាចសរសេរ command C បន្ទាប់មកដើម្បី check RAM យើងអាចសរសេរ free .h ហើយតើតងទៅនឹងការ check disk យើងអាច df.h មួយទៀតយើងអាចធ្វើការ check ទៅលើ disk របស់ device យើងដោយប្រើ command ls blk បន្ទាប់មកទៀតបើសិនជាយើងចង់ check IP address យើងអាចវាយ IPA ហើយមួយទៀតបើសិនជាយើងចង់ឆែកទៅលើ process របស់យើងអាចវាយ PS ឬក៏ PSAUX ជានេះគឺជា process ទាំងអស់របស់យើងក្នុងករណីដែលយើងចង់ kill ទៅលើ process ណាមួយយើងអាចវាយ command kill ដក9កន្លែងហ្នឹងក្នុងករណីដែលPID ខ្លះយើងអត់អាច kill វាបានទេអញ្ចឹងដើម្បី force វាយើងអាចដាក់ដក9បានឥឡូវខ្ញុំធ្វើការ test ទៅលើ ID មួយបន្តមកទៀតខ្ញុំធ្វើការឆែក HMI តមក command ចុងក្រោយគឺតើតទៅនឹងការ shutdown
ជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះកែកំលៀងដោយថ្ងៃនេះខ្ញុំនឹងធ្វើការ record វីដេអូតាក់ទងទៅនឹង user management ចឹងមុននឹងឈានដល់ការវាយ comment មួយចំនួនតាក់ទងនឹង user management ដំបូងខ្ញុំសូមធ្វើការ SH ចូលទៅក្នុង server សិនចឹងមុននឹងឈានដល់ការ create user ខ្ញុំធ្វើការវាយ comment មួយចំនួនសិនដូចជា who am I ដើម្បី check ថា current user គឺជាណាគេបន្ទាប់មកយើងប្រើប្រាស់ comment pwd ដើម្បី check ថា current working directory របស់យើងនៅណាបន្ទាប់មកខ្ញុំសូមធ្វើការ add user មួយឈ្មោះថា John ខ្ញុំធ្វើការ /m ដើម្បី create home directory ឲ្យគាត់បន្ទាប់មក /s ដើម្បី add script ឲ្យគាត់បន្ទាប់មកខ្ញុំសូមធ្វើការ set password ទៅឲ្យ user ថ្មីបន្ទាប់មកខ្ញុំធ្វើការ switch ទៅកាន់ user ថ្មីដែលខ្ញុំទៅតែបង្កើតហ្នឹងប្រើ command su John ហើយខ្ញុំដាក់ password ដែលខ្ញុំបានវាបញ្ចូលមុនហ្នឹងបន្ទាប់មកយើងធ្វើការ print នៅ current working directory ដែលយើងនៅឥឡូវហ្នឹងខ្ញុំសូមធ្វើការ cd ទៅ home directory របស់គាត់បន្ទាប់មកធ្វើការ print working directory ជាយើងឃើញថាយើងនៅ /home /John បន្ទាប់មកទៀតខ្ញុំធ្វើការបង្កើត folder ថ្មីមួយដែលប្រើ command making directory make dir បន្ទាប់មកឧទាហរណ៍ថា testing បន្ទាប់មកខ្ញុំធ្វើការប្រើ command ls ដើម្បី list នៅ folder ហ្នឹងឡើងវិញបន្ទាប់មកខ្ញុំសូមធ្វើការ switch ទៅកាន់ user ដើមវិញដោយប្រើ command su ហើយឈ្មោះនៃ user ដែលខ្ញុំមានស្រាប់តើមកខ្ញុំប្រើប្រាស់ command មួយដើម្បី list នៅ user ទាំងអស់គឺយើងធ្វើការ cat ហើយចូលទៅក្នុង folder etc/passwd ជានៅពេលហ្នឹងយើងនឹងឃើញនៅ list នៃ user ទាំងអស់នេះគឺជា user ដែលខ្ញុំបាន create ថ្មីមុនហ្នឹងគឺឈ្មោះថា John អញ្ចឹងចំពោះវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណលោកគ្រូជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះកែកំលៀងដោយថ្ងៃនេះខ្ញុំនឹងធ្វើការ record វីដេអូបង្ហាញអំពី comment តាក់ទងទៅនឹងគ្រប់និង permission នៅក្នុង Linux ចឹងមុននឹងធ្វើការ demo នៅ comment ទាំងអស់នេះខ្ញុំសូមធ្វើការ sh ចូលទៅក្នុង server របស់ខ្ញុំដោយប្រើប្រាស់ command sh ឈ្មោះ user របស់ខ្ញុំហើយធ្វើការវាយនៅ IP ចឹងសូមធ្វើការដាក់ password ចឹងចំពោះ command ទី1តាក់ទងទៅនឹងការបង្កើតក្រុមចឹងចំពោះការបង្កើតក្រុមយើងប្រើប្រាស់ command sudo group add បន្ទាប់មកយើងត្រូវដាក់ឈ្មោះក្រុមដែលយើងចង់បង្កើតចឹងក្នុងករណីនេះខ្ញុំចង់បង្កើតក្រុម3ដែលមានឈ្មោះថា developer ក្រុមមួយទៀតឈ្មោះថា UX UI ហើយក្រុមចុងក្រោយគេឈ្មោះ DevOps ចឹងបន្ទាប់ពីខ្ញុំបង្កើតក្រុមទាំងអស់ហ្នឹងហើយដើម្បី list នៅក្រុមទាំងអស់ហ្នឹងមកវិញខ្ញុំប្រើប្រាស់ command cat ចូលទៅកាន់ folder etc/group ចឹងយើងអាចឃើញឈ្មោះក្រុមដែលយើងបានបង្កើតមុនហ្នឹងមាន developer UX UI ហើយនិង DevOps ចឹងចំពោះ command ដើម្បី delete ក្រុមវិញយើងអាចប្រើប្រាស់ command sudo group del បន្ទាប់មកយើងដាក់ឈ្មោះក្រុមដែលយើងចង់លុបចឹងខ្ញុំចង់លុបក្រុមឈ្មោះថា developer ចឹងខ្ញុំអាចដាក់ថា developer បន្ទាប់មកដើម្បី check យើងអាចប្រើប្រាស់ command cat ដើម្បីទៅ check ក្នុងនឹងម្ដងទៀតចឹងយើងសង្កេតឃើញថាក្រុម developer ហ្នឹងបានបាត់ហើយចឹងឥឡូវខ្ញុំសូមធ្វើការ create ក្រុមនឹងមកវិញហើយធ្វើការ check ម្ដងទៀតជាងឃើញថាក្រុម developer ហ្នឹងបាន create មកវិញហើយចឹងជាហ៊ានបន្តទៀតខ្ញុំសូមធ្វើការបង្កើត file 3ដែលមាន developer process.txt UX UI process.txt ហើយនិង deops.txt ចឹងដើម្បីបង្កើត file យើងអាចប្រើប្រាស់ touch បន្ទាប់មកយើងដាក់ឈ្មោះ file ដែលយើងចង់បង្កើតចឹងមាន developer process.txt UX UI process.txt ហើយ file ចុងក្រោយគេគឺ deops process
.txt អូចឹងបន្ទាប់ពីយើងបង្កើត file ហ្នឹងហើយយើងអាច list file ហ្នឹងមកវិញដោយប្រើ command ls ចឹងដោយសារតែយើងចង់ list វាជា long text ចឹងយើងដាក់ /l ចឹងយើងអាចឃើញ file ដែលយើងបានបង្កើតមុនហ្នឹងមាន developer ភាសា .dot ភាសាហើយនិង UX UI ភាសាហើយចំពោះខាងមុខនេះគឺជា permission ហើយនេះគឺជា owner ហើយ group ចឹងដើម្បី change permission យើងអាចប្រើប្រាស់ command cx sudo cxmod បន្ទាប់មកយើងចង់ change permission ទៅកាន់ file មួយណាខ្លះចឹងក្នុងករណីនេះខ្ញុំចង់ change permission ទៅកាន់ file txt ដែលខ្ញុំបានបង្កើតទាំង3ហ្នឹងទៅជា755មានន័យថាចំពោះទី1គឺសំដៅទៅលើ owner លេខ7មានន័យថាគាត់អាច read បាន write បាន execute បានចំពោះលេខ5នេះមានន័យថាគាត់អាច read បានតែគាត់អាច write បានទេហើយមួយទៀតគាត់អាច execute បានអញ្ចឹងដើម្បី change permission យើងអាចប្រើប្រាស់ sudo cxmod 755បន្ទាប់មកយើងដាក់ឈ្មោះ file ដែលយើងចង់ change permission ហ្នឹងអញ្ចឹងចំពោះ file ដែលខ្ញុំចង់ change permission មានដូចជា developer process .txt .op process .txt ហើយនៅ file ចុងក្រោយគឺ UX UI process .txt ចឹងបន្ទាប់ពីយើង change permission ហើយដើម្បី check វាយើងអាចប្រើប្រាស់ command ls .l ម្ដងទៀតចឹងនៅពេលដែលយើង check ម្ដងទៀតយើងឃើញថាកន្លែង permission ខាងមុខនេះវាមានការកែប្រែតាមអីដែលយើងកំណត់នៅតាមកន្លែងលេខនេះចឹងឥឡូវដើម្បី change owner នៃ file របស់ហ្នឹងនៃ file ដែលខ្ញុំបង្កើតហ្នឹងយើងអាចប្រើប្រាស់ command sudo chown តើមកយើងដាក់ឈ្មោះក្រុមថ្មីដែលយើងចង់ change permission ហ្នឹងដូច file developer process អញ្ចឹងខ្ញុំចង់ឲ្យ owner ក្រុម owner ទៅជាក្រុម developer វិញអញ្ចឹងខ្ញុំអាចដាក់ឈ្មោះថា developer តើមកដាក់ឈ្មោះនៅ file របស់យើងអញ្ចឹងខ្ញុំសុំធ្វើការកែ .op មួយទៀតហើយសូមធ្វើការកែនៅ UX UI មួយទៀតចឹងបន្ទាប់ពីយើងកែនៅ permission ហ្នឹងហើយយើងអាចធ្វើការ check វាម្ដងទៀតដោយប្រើ command ls.l ចឹងនៅពេលហ្នឹងយើងឃើញឲ្យថាក្រុម owner ត្រូវបានដូរក្រុម owner នៃ file របស់យើងហ្នឹងដូរតាមអីដែលយើង change មុនហ្នឹងចំពោះ file developer ត្រូវបានផ្ដល់សិទ្ធិឲ្យក្រុម developer នេះទៅក្រុម DevOps ហើយចំពោះ file UX UI ទៅកាន់ក្រុម UX UI ចឹងឥឡូវខ្ញុំសូមធ្វើការ add ក្រុមហ្នឹងទៅកាន់ user របស់ខ្ញុំដោយសារខ្ញុំបានកំណត់ user មករួចស្រាប់ហើយមាន Jack មាន Bob មាន Alice ចឹងខ្ញុំសូមធ្វើការ add Alice ទៅកាន់ក្រុម developer ចឹងដើម្បី add គាត់ទៅកាន់ក្រុម developer យើងអាចប្រើ command sudo user mod បន្ទាប់មកយើងធ្វើការ append ក្រុមឲ្យគាត់យើងធ្វើការ add ក្រុមមួយទៀតឲ្យគាត់ដាក់ឈ្មោះថាក្រុម developer ហើយដាក់ឈ្មោះរបស់គាត់តើមកខ្ញុំធ្វើការ add នៅក្រុម UX UI ទៅកាន់ Bobហើយក្រុមចុងក្រោយគេគឺDevOps ចឹង DevOps ខ្ញុំ add ឲ្យ Jack ចឹងបន្ទាប់ពីយើង add ក្រុមទៅឲ្យ user មួយហើយឥឡូវយើងធ្វើការ test ថាបើសិនជាគាត់នៅក្រុម developer គាត់អាច access ទៅកាន់ DevOps ក្រុមបានអត់ចឹងដើម្បី
ធ្វើការតេស្តអានេះខ្ញុំសូមធ្វើការ change permission sudo chmod 7 ជាងកន្លែងនេះមានន័យថាបើសិនជាគាត់ជា owner គាត់អាច read write execute បើគាត់ស្ថិតនៅក្នុងក្រុមហ្នឹងគាត់ក៏អាច read write execute បានដែរប៉ុន្តែបើសិនជា other user គាត់អាច read អាច write ហើយក៏អាច execute នៅ file ហ្នឹងដែរអញ្ចឹងបន្ទាប់ពីយើងដាក់ chmod 7 ហ្នឹងហើយយើងអាចប្រើប្រាស់ឈ្មោះ file របស់យើងគឺ the op process.txt ខ្ញុំធ្វើការ list នៅ permission ម្ដងទៀតចឹងដើម្បីតេស្តយើងធ្វើការ switch ទៅកាន់ user ដែលយើងមានស្រាប់ដូចជា user Alice គាត់ស្ថិតក្នុងក្រុម developer ជាងយើងអាចប្រើប្រាស់គាត់ដើម្បីsudo su alice ចឹងធ្វើការ switch ទៅកាន់ Alice ដើម្បីតេស្តថាតើគាត់អាច read ទៅលើ file របស់ deop បានអត់សូមទៅការ lm ម្ដងទៀតតើមកប្រើប្រាស់ command cat deop process .txt ចឹងនៅពេលដែលយើងព្យាយាម access ចឹងគឺយើងទទួលបាន access deny ដោយសារតែយើងAlice ហ្នឹងយើងស្ថិតក្នុងក្រុម developer អញ្ចឹងយើងអត់មានសិទ្ធិក្នុងការ access file ដែលជា belong ទៅកាន់ក្រុមផ្សេងដូចជាក្រុម deop អីជាដើមអញ្ចឹងចំពោះវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណលោកគ្រូ